ូចតទៅសូមគ្រប់សូមអញ្ជើញតាមនាមខ្ញុំបាទជាទេវតាពីយុគមិញដូចជាសព្វសលអសេះអសក់មិនដឹងជាមានរឿងអីទៅខាងកដាលពិភាក្សាគ្នាមើលទៅខាងកដាលកណ្ដឹងមានរឿងអីបានជាកដៅរដ្ឋានប្រអិនខាងម្លេះតែអសអើយអត់ទេអបសរបងកញ្ញាស្រីស្រស់បានពីខាងនៅចាំអីអញ្ជើញអូនមកស្រុកពិសីអបមានអបមានបាត់អីថ្ងៃនេះបងមានកាខ្ញុំមកបានហើយអ្នកកំឡោះគាត់គ្នាយូរហើយធ្វើដូចមិនដែរស្គាល់វាអក្សររៀងមូលល្អណាស់ថ្ងៃនេះតែអត់ហ៊ានខ្ញុំប៉ុណ្ណឹងវាអត់ហ៊ានងាយណាបានច្បាស់មូលអញ្ចឹងហ្នឹងហើយរៀងដូចសំវិរិទ្ធជ្រុលនឹងរៀងសំរិទ្ធជ្រុលអ្ហ្មិចសំកណាកណារិទ្ធជ្រុលស្ងោទៅប៉ោលឺប៉ោក្រុមអូអាណិតខ្ញុំទៅលោកអើយយ៉ាងណាក៏ខ្ញុំនៅមានចង្កេះមានរៀងណាស់នេះហ្នឹងហ្នឹងហើយឃើញចង្កេះក្រងហ៎មកណាស់មកបាយទីមកកណ្ដាលក៏ប៉ណ្ណឹងចង្កេះកងនេះលឺលោកនេះអស់មានអ្នកស្គមហ្នឹងស្គមហូមតាស្គមលេងស្អាតទៅបងមកទីខំផែនអីហ្នឹងហើយអូនឯងផែនទីទៀតតែឡើងវិញ5 10គីឡូទៅបងនេះឈឺមកទឹកស្របតាមកន្លះគីឡូដែរតាសេលីក៏រៀបការកូនប្រុសស្រីចាលោកបានមូសູ້រកអត្រៃមានក្រាស់ប្រាក់ដើម្បីយកទៅកាត់សក់អូប្រុសអូស្រីឲ្យមានសេរីសួស្តីចាបងនៅក្នុងពិធីមង្គលការរបស់លោកសំណោពូពាកអត់មានខ្វះកន្លះអីទេចាបងអត់អត់ម្ដងកត្រៃមានក្រាស់ប្រាក់ឯបងយកទៅកាត់សក់អូប្រុសអូស្រីឲ្យមានសេរីសួស្តីអូចាចុះមកឯងមានស្ដាំដៃបងនេះខ្ញុំមកកំងបាទអូរៀងប៉ុណ្ណឹងនៅកំងទៀតអេរៀងគេអញ្ចឹងហ្នឹងកំងសេរីជើងសួរមកបងសុំសួរថាកំងពីដើមហើយនេះកំងគេឥឡូវចាខកត្រូវនេះត្រង់ណាសួរតែប៉ុណ្ណឹងទេសួរតែប៉ុណ្ណឹងបើឆ្លើយត្រូវបើឆ្លើយត្រូវមកហៅទៅពីនេះខកគ្នាតែណាទេខកត្រូវនេះត្រង់ណាកំងពីដើមនៅកំងឥឡូវអត់មានអីខកគ្នាទេបើចាំបងស្អាតល្អបរិសុទ្ធដូចគ្នាខកខកហ្មងកំងពីដើមហើយកំងមកលើខុសគ្នាខុសគ្នារបៀបម៉េចខុសគ្នាព្រោះថាកំងពីដើមមកដល់ឥឡូវនឹងចាស់អស់ហើយកំងមកលើគេនឹងកំងម៉េចឯណាកំងពីដើមទៅមើលមុខពីដើមតែកំងពីដើមមកគូទេអូយមកចាក់ខ្លាយហើយអីអលងកណាត់ម៉ាក់ហើយកណ្ដឹងឡើងទៅម៉ែម៉ែបញ្ជូនម៉ាងទេម៉ែយ៉ាងហើយ81 81 81នឹងអា2លេខចាប់3លេខម៉ែហេមិនបានមកពីលេខ3លេខទៅកុំលេខទៅលេខទេទៅឆោតអីឆោតម៉េចគាត់ទៅលេខអោនតូចតូចណោឃើញដើរទៅប៉ាងពើប៉ោងយំពេញរួម8ហ្នឹងអាហ្នឹងមួយឆ្នាំ19ឆ្នាំបាលេខហើយដូចនេះដែរហើយចុះបើសិនជាអ្នកម៉ែសុខភាពល្អបើជន់វែងឡើងដល់100ជាងទឹកហ្នឹងមិន3លេខអូមកឲ្យមក3លេខមែនគាត់ចង់ហ្នឹងលេខ100លើហ្នឹងណាចាហ្នឹងហើយគាត់សំខាន់វាចេញពោះអាពុកមេហ្នឹងណាពេលព្រោះតែធូរថ្លៃទេក៏ស្ដីឲ្យខ្ញុំព្រៃហ្នឹងហើយដល់ពេលទៅរោងស្អែកទៀតចាក់ផលឡើងមករោងអើបងរឿងឯងតែកាត់ចប់ថាខ្លួនឯងវាអត់ឆុតផងពីនេះរឿងនេះស្អែកក៏មានចាក់ចាបងប្រអិនសកទេវរាជស្ដេចទេវតាបុគ្គលលោកបាលាមហាសម្បត្តិមានភពវាសនាសំណកត្រៃមានក្រាស់ប្រាក់ផងមកទើលើដៃស្រីទេអប្សរនឹងដៃប្រាថ្នាលោក
នឹងជីបើជួបម្ចាស់បងថ្ងៃនេះខ្ញុំមានសំណាងធំណាសំណាងម៉េចសំណាងធំបើបងជួបបានជួបបានមែនអូនពឹងរឿងទូចមួយបានទេបងពឹងពឹងបានមែនទេបាទអត់តោះទេណាហ្នឹងហើយខ្ញុំពឹងឲ្យម្ចាស់បងហ្នឹងឯងជួយជប់លុយជប់ឡានអូយមកពេលជប់ផ្ទះជប់ពេជ្រទឹកកំប៉ុងទឹកកំប៉ុងឲ្យខ្ញុំបានទេបងខ្លួនឯងហ្នឹងចាហើយមកចេះជប់ចេញអត់ឯងបាត់ទៅប្រឹងជ្រៀងមកស្អីជប់ដូចខ្លួនឯងមិនល្អជាងអីជប់មានជប់ពេជ្រជប់ឡានហើយជប់ឡានជប់ឡានម៉ាក់អីជប់ឡានមើលមិនបាច់ជប់អ្នកជីកអ្នកជប់ជីកផាស្អាតមកជប់ឡានដល់ឯងទៅហើយចឹងហើយមកកែមានប្រាក់ប្រាក់ខ្លួនរាល់ថ្ងៃនឹងអុយជប់តែនៅផ្ទះហ្នឹងហើយលើអាជប់ទៅខ្ញុំជាង34ឆ្នាំឆ្នាំណាជប់ប្រពន្ធមិនទៅបើខ្ញុំរៀបការប្រពន្ធឆ្នាំ87ចាជំនាន់នោះថ្លៃផ្ទះ1500ថ្លៃណាមែនទេថ្លៃផ្ទះហ្មងមីងបងអូនហើយឯងយ៉ាងណិតហើយវាឆ្លាញ់ផងអញប្រពន្ធតែ1500ធានចុះពេកឯង500ទៅរាល់ថ្ងៃដល់សងម៉ែជាជឿទៅជំនាន់87កាប់បោកប្រពន្ធលក់ដល់កង់ទេនោះគឺកណ្ដាលពឹកកណ្ដាលធ្វើការហ៎កណ្ដាលមកធ្វើការអូនឯងមិត100ឆ្នាំរហូតចាស់ព្រឹកចាស់ព្រៃលោកអូនណាម្ចាស់បងអូនឯងកាន់តែនឹងបដាហោះពីមុខបងវាហោះទៅមកពីខាងលើដូចព្រាមមកធ្វើឆ្លេងឆ្លាព្រោះដល់ណាពីណាដឹងអីហើយម្ចាស់បងដឹងម្ចាស់បងអត់មើលដឹងច្បាស់ហ៎ម៉េចបងមកដល់ផ្ទះលោកមេធាវីសឹងសេងលីហើយលោកមេធាវីអើព្រោះផ្ទះហ្នឹងបងគ្រាប់មកអញ្ចឹងហើយមួយតែពីរល្អមធ្យមទេប៉ុន្តែងុំលោកសំគ្នាចាសំគ្នាសំគ្នាខ្លាំងណាស់បងអូនណារៀងអាចដូចគ្នាចាគងរស់បងអូនមើលទៅមុខសភាពរៀបសារុំទុំស្រោបបោស្អាតនិយាយពីចំមុខស្រួយបានចំមុខចំមុខនឹងដួលព្រមមុតដីណាពុះពុះព្រៃចំមុខបានមកបានចៅមកកាត់ទៅកំងក៏ស្អាតកូនកំឡុកក៏ស្អាតបានមកគូនេះស្អាតដូចគ្នាចាអូនមើលមកសក់ដូនភំរាំងនេះខ្ញុំប្រំប្រៃនេះត្រង់ខ្វះស្រឹងដូចមើលចរណៃថ្មីដូចគេក្រៃស័កសមអស្ចារ្យនឹងចង្កាច់មុនក្នុងសំនឹងជើងដៃចរិយាផ្លាផ្លៃសុភាពរៀបសារពួកអើចាំស្ដាប់មកម្ចាស់បងនឹងហើយក្មួយស្រីគេហៅថាក្មួយស្រីគេហៅថាស្រីបញ្ញពិតកល្យាណីស្រីគ្រប់លក្ខណៈអូនណាចាំចឹងមកគូនេះត្រង់មិនសរសើរមិនបានម្ចាស់បងយើងសរសើរក្មួយតែពីរតែណាបង
តើស្អាតទេអត់អីល្អអត់អូនណាចាបងបីអ្នករៀងប៉ិនប៉ិនគ្នាមកមកនាងកុងស្អីមែនបងដឹងហើយមកចាក់ថ្លៃហើយមិនងាយមិនដឹងលោកឯណាប៉ាន់មកជួបនាងកុងស្អីចឹងនេះណាបងបងឯងមកតាមខ្ញុំព្រោះបានជួបនាងកុងស្អីចឹងហើយបងឯងមកថ្លៃអង្គុយនាងកុងស្អីតិចអូយចិត្តចិត្តឯងហ្នឹងឯងអូយមើលឯងមកបើក្មួយបើក្មួយចិត្តឯងបើក្មួយជួលភ្លេងពូពូអត់យកលុយសុបិតតែមករៀនណោណែនិយាយឲ្យឆប់ណាបាត់ណាបាត់ដឹងអីឲ្យសាច់ចាស់បាទចាស់អត់យកលុយជួយចាំមកបងប្អូនលោកមេបាជួយចាំមកបាក់ក្មួយជួលភ្លេងខ្ញុំខ្ញុំអត់យកលុយក្មួយទេចាពូយកតែពីប៉ាម៉ាក់ក្មួយទេតែក្មួយណាក្មួយជួយអត់យកចេញទៅអត់ចេញអីសក់ម៉ៃនៅណាក្មួយកុំមើលណាលើផ្ទះឆ្លានេះហួសពីត្រង់ហើយពីណាថានៅលើចុងឈើពូមួយចឹងទៅណាសម័យនៅណាទៅផ្ទះហើយណាគេអត់នៅផ្ទះហងៃតាំងនៅផ្ទះផ្ទះនៅណាក្មួយកែដងចាដងចិត្តខ្ញុំតែតាមបងអូននៅបរិយាអរគុណដល់មួយណាជួបក្មួយកដាលវិញបីអ្នករៀនច្រឡឹងច្រឡឹងទៅចូលទៅដឹកទៅនេះអត់មួយអត់មានតោះគេដឹងមកពីណាមានដឹងហើយខ្ញុំសាក់ចិត្តមើលហ្នឹងណាខ្លះគាត់ចាំស្មាខ្ញុំដឹងរឿងឆ្លើយមិនដឹងឯងឆ្លើយមិនបងអត់ត្រូវទេពូយើងកំសត់ឯងអត់មានដឹងឯងបន្តិចផងដល់ឃើញគេរៀបការមានអារម្មណ៍មិនដែរក្មួយធម្មតាធម្មតាដែរធម្មតាទៀតតែនៅបេះដូងដែរចឹងហ្នឹងតែនៅបេះដូងលំហិននេះខុសគ្នាមិនមួយដែរត្រឹមជាងដែរតិចណាជួបក្មួយទី3វិញនេះជួបក្មួយនាងកុងសុអ៊ីមស្រស់ស្អាតណាស់ព្រះនាងកុងសុអ៊ីមឯងនេះថ្វាយគុំភ័យគុត20លើក្មេងអូណាមួយណាចា20គាត់ធ្វើអីអូខ្ញុំ4ឆ្នាំយុគម៉ែរបស់ណៃនេះម៉ែមើលមកសុំមើលមុខអាយុមក24ហ្នឹងឯង24មែនទេបងឲ្យឆត់ទៅបងណាឆត់ទៅអូអូទុំពោមែនទុំពោដល់ទឹកបងឯងចាំសាគុកទៅទួយយកតិចទៀតពោមកតែកាឆេតែកាឆេហ្នឹងហើយអាយុ24មែនសូ56 56ហ្នឹងអាយុពិតប្រកបនឹងជីជាតិមែនហ្នឹងហើយបងឯងកូនណាឯងតែសក់ចឹងបានណាទៅមកសលេងមកឯងអូនមកឯងអ្នកម្ដាយក៏ទៅសើដែរថាកូនណាចុះសួរផាឡានឹងជិះបរួងឯងផ្អែមឯងម៉ែមិនមែនផ្អែមតែសលេងទេណាម៉ែទឹកនោះផ្អែមជាង10ឆ្នាំឯនេះយ៉ាប់មកណាសក់ណាខាងកពួតខាងកពួតខាងកពួតយើងហ្នឹងឯងនៅខាងកពួតគេជើនិយាយភាសាចឹងចាអូយកូននេះមានអស់ងើកអាប់អស់ហងើប៉ិនរស៊ីអស់ហងើតែពេលអាំងដែរមានអីអាំងអាចទៅបងភូមិអស់ហងើទៅលេងតែទួយពាកខេត្តកពួតចាដល់ជាប់ខេត្តកពួតហ្នឹងមិនខាងខេត្តកែវសុកអើខ្ញុំអើសុកដល់សេឆេងអើខ្លួនឯងចាបើពាកមិនដឹងឯងខាងតកែវមិនបងអូកូននេះឆ្អាតមកម៉ាឆ្អាតមកម៉ាអើកូននេះមានមកម៉ាមានមកម៉ាកូននេះឈួមមកម៉ាឈួមមកម៉ាគេនិយាយស្គមឯងទៅឈួមមកម៉ាគេសុកគេនិយាយចឹងឡាសបាយជានេះឆ្ងាយហេ2018សម័យប៉ុណ្ណឹង76 78សម័យជាងនេះទៀតអូ76 77សម័យជាងនេះឆ្ងាយខ្លៃពាក់ថោកទៅនរនំខ្លៃតែថោកម៉ាអទៅនរនំខ្លៃពាក់យ៉ាងច្រើនដាក់សមជូបមួយឆ្នាំជក់មកក្តាប់ឯងចប់ហើយវាបណ្ដាលនេះអាខ្ញុំកើតអត់តន់ជាថាហ្មងលេខប្លន់អីមានព្រំកាលអីចឹងទេចាហៅពីកងចល័តប្រុស50នាក់50នាក់ហៅពីកងចល័តស្រី50នាក់ចាបងអត់បាច់ស្គាល់គ្នាបាច់ស្ដីប្រដឹងអីទេហៅលេខរៀង
ចំលេងរៀងពីម៉ានឡើងដឹកដៃនេះដើរចេញប្រាជ្ញាយកអសនជុំមួយឆ្នាំជួបបកដាក់ចប់ហីងូតាចឹងហ៎នោះនោះនោះបើតែនោះបាត់ហ្នឹងហើយម៉ែម៉ែឧបទីហោថាចំលេងចូលលេងគេចត់ចំលេងរៀងបងទៅម៉ោងគៀមគេបងព្រមទេបងអូយាយយកបិស្អាតបងឲ្យលោកព្រះអត់យកពោះឲ្យចោលចឹងហីហើយចូលទីហ្នឹងគេចត់ចំលេងរៀងអុកយកហើយលេងយកបិទៅនោះអាពោះហ្នឹងមានកលុកកលុនចឹងខ្មៅឲ្យស្គរទូទូទេចាំបានយកអត់យកពោះឲ្យចោលហ៎ហីមែនទៅអុកទីហោថាគេចត់ចំលេងរៀងអ្នកម្ដាយនេះបងព្រមទេបងប្របិតហ្នឹងយកឯកការតោះចេះភៀមតាម៉ែគេទុកនៅសហករឲ្យមើលចៅអូយអាយុវាគាត់តែជាតួលេខទេសំខាន់ផ្លេចពុនយើងណាស់កងច្រឡាក់មានអាយុខ្សែចុះមានច្រឡាក់ម៉ែ81ឆ្នាំមកលោកអត់មានទេអត់ដឹងប្រហាក់ដឹងពុនឯងមិនទុំទោះនៅម៉ែណាហើយចាំបើកើតអត់ទាន់បើកើតកើតជាងនេះណាស់ទៅមកមកឯស្រីមកបងតែវាសួររបស់ប៉ុន្តែវាក្មេងតិចក៏តែចាជិញមិនណេះមករបស់នេះត្រូវចាសបល់របស់តិចតិចមកណាសបល់នេះបើខ្មែរយើងហៅសបល់ពណ៌ទីមេឃអីវាបណ្ដាលមានសបល់ពណ៌ទីមេឃទេមនុស្សបងមេឃមេឃអ្ហ្មេចមេឃចិត្តភ្លៀងនឹងចិត្តថាតែមេឃចិត្តភ្លៀងបើអីខ្ញុំបាទនិយាយលេងទៀតណាខ្ញុំបាទតំណាងឲ្យសកទេវទេសាទេវតានាំយកត្រៃមាសប្រាក់ប្រាក់យកមកកាត់សក់ពុកប្រុសពុកស្រីឲ្យមានសេរីសុខស្ដីទៅទៀតបាទពីដើមខ្ញុំប្រកបប្រកាសក្នុងសកទេវទេសាតាបាទរកទេពសរនិងទេវពុទ្ធដើម្បីនាំផលកោតໄថត្រៃមាសប្រាក់បាទនាំមកកាត់ព្រៃសំទេសីពុកប្រុសស្រីកំបានបាទទៀតហើយអ្នកទាំងពីរតំណាងឲ្យទេវពុទ្ធនិងទេបាទតំណាងបាទបាទវត្ថុនេះគឺវត្ថុមានតម្លៃកាត់ផ្លៃមិនបានបាទទីទីអ្នកទាំងពីរចូលទៅគាត់ទៅលោកនិបាតតែម្ដងអូបាទបងបាទនិបាតទាំង4ណាແລະສາດສົມຈະໄປສູ່ລູກມຈັກໄປສູ່ຕິດລູກມຈັກໃນການຈຽວກະໄຕມີຕະຫຼັກປະຍະຕະຕັດສອບພົງພົງໄຊໃຫ້ມີສະໄລສູ່ສະໄລໃດແນ່ໃນການຈຽວຕິດນະວ່າຈັ່ງຍັງມາເປັນຫຽນມາກວບບັນຊີອີ່ຕິດນະຕິດນະ